កសិករខ្មែរនេះជាបច្ចេកវិទ្យាដំណោះស្រាយថ្មីសម្រាប់កម្ចាត់ ដង្កូវមូស្លឹកឲ្យងាប់គ្មានសល់ធ្លាក់ពេញដីមិនឲ្យបំផ្លាញស្រូវកសិករយើងបាននេះជាព្រឹត្តិការណ៍សម្ពោធជាផ្លូវការនៅបច្ចេកវិទ្យា Plinazolin Incipio 200SC នៅកម្ពុជា ថ្ងៃនេះគឺជាការបោះជំហានដ៏ធំមួយសម្រាប់វិស័យកសិកម្មរបស់កម្ពុជាក្រុមហ៊ុន Syngenta សហការជាមួយនឹងក្រុមហ៊ុនអង្គរ Green បានបើកដំណើរការជាផ្លូវការនៅបច្ចេកវិទ្យា Plinazolin Incipio 200SC ដែលជាដំណោះស្រាយកសិកម្មដ៏ទំនើបមួយត្រូវបានរចនាឡើងដើម្បីប្រយុទ្ធប្រឆាំងនឹងសត្វល្អិត ជាពិសេសដង្កូវមូស្លឹកដែលធន់នឹងថ្នាំ និងជួយការពារទិន្នផលរបស់កសិករខ្មែរយើងនៅក្នុងប្រមាណឆ្នាំចុងក្រោយនេះដោយដែលបងប្អូនបានដឹងស្រាប់អាកាសធាតុប្រែប្រួលនិងភាពធន់របស់សត្វល្អិតដង្កូវបានបង្កជាការខាតបង់យ៉ាងធ្ងន់ធ្ងរដល់កសិករកម្ពុជាយើងដើម្បីដោះស្រាយបញ្ហាប្រឈមនេះក្រុមហ៊ុន Syngenta បាននាំមកនូវនវានុវត្តន៍លំដាប់ពិភពលោកមកកាន់កម្ពុជាដែលត្រូវបានបង្កើតឡើងអស់រយៈពេលជាង15ឆ្នាំហើយត្រូវបានជ្រើសរើសចេញពីធាតុផ្សំសកម្មជាង10000មុខ បច្ចេកវិទ្យា Plinazolin ណែនាំពីរបៀបធ្វើការថ្មីទាំងស្រុងដែលផ្ដល់នូវការគ្រប់គ្រងដង្កូវមូស្លឹកស្រូវបានយ៉ាងលឿននិងមានប្រសិទ្ធភាពយូរអង្វែងបាញ់ម្ដងអាចមានប្រសិទ្ធភាពរហូតដល់21ថ្ងៃ ឥឡូវនេះកសិករអាចទទួលបានការការពារទិន្នផលបានល្អប្រសើរកាត់បន្ថយការបាញ់ថ្នាំនិងកាត់បន្ថយថ្លៃចំណាយផងដែរក្រុមហ៊ុនអង្គរ Green តែងបដិញ្ញាជួយកសិករឲ្យទទួលបានជោគជ័យតាមរយៈភាពជាដៃគូនេះហើយក្រុមហ៊ុនមានមោទនភាពក្នុងការផ្ដល់ជូននូវដំណោះស្រាយលំដាប់ពិភពលោកដូចជា Incipio 200SC ដើម្បីបំពេញតម្រូវការក្នុងស្រុកនិងកសាងអនាគតកសិកម្មប្រកបដោយនិរន្តរភាពនៅកម្ពុជាក្នុងនាមជាអ្នកចែកចាយផ្ដាច់មុខរបស់ Syngenta នៅកម្ពុជាក្រុមហ៊ុនអង្គរ Green កំពុងភ្ជាប់នវានុវត្តន៍សកលលោកទៅនឹងចំណេះដឹងកសិកម្មនៅក្នុងស្រុកផ្ដល់ថាមពលដល់កសិករជាមួយនឹងដំណោះស្រាយដែលមានប្រសិទ្ធភាពនិងអាចទុកចិត្តបានក្រុមហ៊ុន Syngenta ត្រូវបានបង្កើតឡើងដើម្បីជួយកសិករជំនះរាល់បញ្ហាប្រឈមរបស់សត្វល្អិតនិងឈានទៅរកកសិកម្មប្រកបដោយនិរន្តរភាពការដាក់ឲ្យប្រើប្រាស់បច្ចេកវិទ្យា Plinazolin បង្ហាញពីការបដិញ្ញាចិត្តរយៈពេលវែងរបស់ក្រុមហ៊ុនទាំងពីរចំពោះនវានុវត្តន៍និងនិរន្តរភាពនៃវិស័យកសិកម្មនៅកម្ពុជាសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់ប្រើប្រាស់នៅថ្នាំបាញ់ Incipio 200SC អាចធ្វើការទំនាក់ទំនងទៅខាងក្រុមហ៊ុន Go Green និងភ្នាក់ងារតំណាងចែកចាយរបស់អង្គរ